ព្រាំងធរៀងហើយភ្លឺចាំងចែងនមោតស្សៈភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំសរណង្គច្ឆាមិធម្មំសរណង្គច្ឆាមិសង្ឃំសរណង្គច្ឆាមិថ្ងៃនេះជាថ្ងៃពុទ្ធ4កើតខែអាសាឍឆ្នាំជូតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី24ខែមិថុនាគ្រិស្តសករាជ2020ជាថ្ងៃធម្មសាកច្ឆារាត្រី13ថ្ងៃនេះមាន4ព្រះអង្គ3ព្រះអង្គនៅញូវយ៉ក1ព្រះអង្គនៅសាវខារ៉ូលីណាសូមអនុមោទនាចំពោះព្រះវត្តមានព្រះអង្គខ្ញុំកណាសូមដាក់ធានបទថ្ងៃនេះជាថ្មីយើងបាននិយាយពីថ្ងៃម្សិលមិញបានជជែកពិភាក្សាអីរួចអស់ហើយថាការគោរពនឹងមានប៉ុន្មានយ៉ាងការគោរពនឹងដោយធ្វើរបៀបម៉េចហើយបើយើងគោរពទៅបានសេចក្តីសុខសេចក្តីចម្រើនបានបុណ្យបានកុសលទាំងអស់គ្នាហើយគោរពនឹងគោរពស្អីហើយបើមិនគោរពទេគឺមិនបានបុណ្យមិនបានកុសលមិនបានសុខមិនបានចម្រើនទេគឺបានសេចក្តីវិនាសសេចក្តីអន្តរាយទាំងអស់គ្នានៅថ្ងៃនេះឱកាសនេះយើងចង់ដឹងថាយើងឲ្យអ្នកដទៃគោរពយើងវាមិនងាយមិនងាយនឹងគេគោរពមិនងាយនឹងគេប្រតិបត្តិមិនងាយនឹងគេជឿមិនងាយនឹងគេដើរតាមយើងធ្វើតាមយើងអញ្ចឹងដើម្បីឲ្យគេគោរពដើម្បីឲ្យគេប្រតិបត្តិដើម្បីឲ្យគេជឿដើម្បីឲ្យគេគោរពតាមធ្វើតាមនឹងតើយើងមានអ្វីដើម្បីឲ្យគេគោរពជឿប្រតិបត្តិតាមនឹងកណ្ដាចំពោះយើងគ្រប់រូបនឹងក្តីចំពោះអ្នកដតីក្តីចំពោះអ្វីអ្វីដែលនៅជុំវិញយើងនឹងក្តីតើយើងមានអ្វីដើម្បីឲ្យគេគោរពប្រតិបត្តិតាមនឹងតាជាកណ្ដាសុំរតនាមួនម្អង5 10នាទីម្អង5 10នាទីបន្តបន្តគុណសុំរតនាណានិមោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំបករណាសូមអភិវន្ទបន្តកាយវិជ្ជាចិត្តក្រាបថ្វាយសព្វះនមស្ការចំពោះគុណបរតនត្រៃទាំង3គឺគុណប្រពន្ធគុណបធរនិងគុណប្រសង់ដោយសេចក្តីជ្រះថ្លាជាទីបំផុតហើយសូមក្រាបថ្វាយបង្គំចំពោះលោកគ្រូចៅអធិការវត្តជូតនារាមស្ថិតនៅក្នុងក្រុងប្រុងស្ទេតញូវយ៉ក
ប្រណិមពូចណ្ដាលដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំចំពោះបដិយគុណខំចាបតែគង់នៅវត្តព្រះអង្គធំហៅថាសាវបលាញ់ណាដោយសេចក្តីកោតក្រែងសូមក្រាបថ្វាយបង្គំចំពោះបគុណម្ចាស់សន្តរភីដែលគង់នៅក្នុងវត្តសាមគ្គីធម្មការាមដោយសេចក្តីកោតក្រែងហើយសូមក្រាបថ្វាយបង្គំចំពោះព្រះធរណធិរៈគ្រប់ព្រះអង្គទូទៅទាំងអស់ដែលបានស្ដាប់ធម្មសារកៃឆាដោយសេចក្តីគោរពសូមជម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទូទៅទាំងអស់ដោយសេចក្តីរាប់អានថ្ងៃនេះប្រធានបទដែលប្រគុណអូចកណ្ដាលបានដឹកមកពិភាក្សានៅក្នុងវេលាយប់នេះពីការដែលត្រូវគោរពហើយការគោរពនឹងដូចជាប្រធានបទបានបញ្ជាក់ពីល្ងាចវិញនោះក៏ឃើញថាបានមួយចំនួនដែលយើងគួរយកបានជាផ្លូវការខ្លះខ្លះហើយក៏ប៉ុន្តែនៅក្នុងពេលល្ងាចយប់នេះព្រះអង្គក៏លើកយកវិធានបទថាចំពោះការគោរពនឹងយ៉ាងដូចម្តេចដើម្បីឲ្យបានគេគោរពឲ្យបានគេកោតក្រែងមកដល់យើងយើងត្រូវមានធម៌អីចឹងហ្នឹងបងណាហ្នឹងហើយចឹងដើម្បីឲ្យគេកោតក្រែងឲ្យគេគោរពយើងយើងត្រូវមានធម៌អ្វីនៅក្នុងច្បាប់នៃរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងខ្ញុំមើលណាបានសិក្សាបានមើលទៅឃើញងាយច្រើនតែយើងត្រូវយកមកបដិបត្តិយកមកគោរពដើម្បីឲ្យគេកោតក្រែងដើម្បីឲ្យគេច្រាស់ថ្លាដើម្បីឲ្យគេគោរពមានច្រើនណាឫសដីនេះមួយមួយប៉ុន្តែនៅក្នុងន័យនេះខ្ញុំមើលណាចង់យកតែពីរឯងលោកបាលធរណាលោកបាលធរធរហ្នឹងគេប្រែមកថាធរគ្រប់គ្រងធរថែរសាលោកលោកបាលធរហ្នឹងសម្រាប់គ្រប់គ្រងថែរសាលោកហើយធរគ្រប់គ្រងថែរសាលោកសំដៅទៅលើមនុស្សលោកយើងទូទៅទៅអស់ឲ្យតែមនុស្សលោកយើងហ្នឹងមានធរពីរហ្នឹងធរហ្នឹងគ្រប់គ្រងធរហ្នឹងតែងតាមថែរសាមនុស្សអត់តែមនុស្សណាមានធរពីរហ្នឹងធរពីរហ្នឹងទី1ហៅថាថែរៈទី2ហៅថាអោតពៈហេរៈប្រែមកថាខ្មាស់បាបអោតពៈខ្លាចបាបខ្លាចហេខ្មាស់ហ្នឹងវាខុសគ្នាខ្មាស់ហ្នឹងឲ្យតែឃើញនៅអំពើអាក្រក់ដូចជាកាយទុច្ចរិតវចីទុច្ចរិតមโนទុច្ចរិតហ្នឹងយើងឃើញអំពើទៅខ្មាស់ហើយខ្មាស់ហ្នឹងបានន័យថាកោតចេញពីអច្ឆតិកៈសមុដ្ឋានតែមិនជាតែខ្មាស់ខ្មាស់ណាគឺខ្មាស់ទៅចេញពីអច្ឆតកៈសមុដ្ឋានបានន័យថាដែនកើតចេញពីខាងក្នុងខាងក្នុងបានន័យថាខាងផ្លូវចិត្តយើងចេញមកស្ដែងពិតពិតមិនចេញដោយបន្លំឯងអច្ឆតកៈសមុដ្ឋានកើតចេញពីដែនខាងក្នុងហ្នឹងមាន4ទី1ជាតੰបាយវេខធ្វាពិចារណាឃើញចិត្តពិចារណាឃើញចិត្តហ្នឹងមានន័យថាយើងចិត្តជាអ្វីអញ្ចឹងយើងពិចារណាថាយើងចិត្តជាមនុស្សហើយជាមនុស្សហ្នឹងយើងត្រូវវិចារណាច្រើនបែបច្រើនយ៉ាងថាយើងកើតមកជាមនុស្សហ្នឹងមានឱកាសច្រើនណាស់អញ្ចឹងយើងមិនទៅប្រព្រឹត្តធ្វើអំពើបាបកម្មលាមកឬក៏អំពើអន្តពាលដូចសត្វដេរិឆាទេអញ្ចឹងធម៌មនុស្សដែលត្រូវប្រព្រឹត្តហ្នឹងត្រូវមានសីល5កាលណាយើងមានសីល5ហ្នឹងបានន័យថាយើងជាមនុស្សកាលណាមានសីល5ព្រះសម្មាសម្ពុទ្ធលោកចាត់ទុកថាអ្នកហ្នឹងជាមនុស្សទូទៅកើតមកជាមនុស្សដូចគេឯងដែរដូចយើងចឹងដែរប៉ុន្តែអត់មានសិល5តាមទ្រឹស្ដីនៃសម្មាសម្ពុទ្ធលោកមិនអោយឈ្មោះថាមនុស្សទេ
ទៅឲ្យឈ្មោះហៅថាមនុស្សតេរិឆាណោមនុស្សស្ពេតោមនុស្សនេរីកោអញ្ចឹងណាអញ្ចឹងយ៉ាងណាមិញនៅក្នុងន័យហ្នឹងយើងពិចារណាថាជាតិនេះយើងបានកើតមកជាមនុស្សហើយអញ្ចឹងយើងមិនទៅធ្វើអំពើអីប្រទេសដាស់ទេត្រូវតែធ្វើអំពើល្អជាពិសេសបំផុតគឺរក្សាសីល5ហ្នឹងបានណាអត្តនីកាមេមុសាហរាធម៌ហ្នឹងមានគ្រប់ពេលទាំងអស់គេហៅថានិច្ចសីលត្រូវមានភ្ជាប់ភ្ជួនយនិចកាលណាយើងមានធម៌5ហ្នឹងអាហ្នឹងយើងខ្មាស់ហើយអំពើទុច្ចរិតកាយទុច្ចរិតប្រព្រឹត្តអាក្រក់ដោយកាយវចីទុច្ចរិតប្រព្រឹត្តអាក្រក់ដោយវចាមโนទុច្ចរិតប្រព្រឹត្តអាក្រក់ដោយចិត្តគឺយើងត្រូវខ្មាស់ធម៌3ហ្នឹងយើងពិចារណាឃើញជាតិជាមនុស្សហើយត្រូវតែខ្មាស់ធម៌3ហ្នឹងមិនហ៊ានមើលមិនហ៊ានធ្វើទេទៅលឺសូខ្មាស់ទី1ត្រូវពិចារណានៅហរិទី1ហើយពិចារណាហរិទី2គេហៅថាវយ័ងបច្ចវេខត្វាត្រូវពិចារណាហ្នឹងឃើញវីវីហ្នឹងកាលយើងនៅវិតូចវីមិនតន់ដឹងក្តីមិនតន់ដឹងខុសមិនតន់ដឹងត្រូវតែដល់យើងមានវីហៅថាមិនឈឹមមកវីបៃឈឹមមកវីហើយគឺវីយើងដឹងខុសដឹងត្រូវអញ្ចឹងយើងមិនទៅដើរធ្វើអំពើប្រទេសប្រដាសទេណាដូចជាអំពើដែលគួរក៏បីភ្នែកញៀនមិនអីអញ្ចឹងទៅឃើញគេធ្វើយើងខ្មាស់មកតាមវីយើងសពវីចំណាស់នេះហើយយើងទៅផឹកស្រាវីចំណាស់នេះយើងទៅរាប់វិញ្ញាណនេះឲ្យទៅលេងបៀវិញ្ញាណនេះឲ្យទៅដើរលេងដូចក្មេងទៀតគឺមិនសមទេណាអញ្ចឹងយើងត្រូវពិចារណាឃើញវិញកាលយើងនៅបឋមអវ័យយើងអាចដើរលេងបានធ្វើអវ័យអវ័យទៅវាថាវិញទៅជាសមរម្យតែដល់យើងចូលដល់មកឈរអវ័យបាច់ឈរអវ័យគឺយើងត្រូវតែបដូរនៅបត់គំនិតដែលមិនគូក៏បីនឹងចោលដោយសារអីដោយសារយើងខ្មាស់ណាយើងពិចារណាតាមវិញនោះឲ្យខ្មាស់បដូរបត់ផ្នត់គំនិតនឹងចោលហេតុអីទី2ដែលយើងត្រូវពិចារណាខ្មាស់ហេរៈទី3ដែលយើងត្រូវពិចារណាហៅថាពាហុសច្ចំបញ្ញវេខត្វាត្រូវពិចារណាឃើញថាខ្លួនយើងជាពហុសោតជាអ្នកធ្លាប់សិក្សារៀនសូត្រចេះដឹងទាំងផ្លូវលោកផ្លូវធម៌បើអ្នកពូវិញគឺពិចារណាថាយើងបានពូបានរៀនបានសិក្សាហើយបើអញ្ចឹងយើងមិនត្រូវទៅប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតអីខ្មាស់អំពើទុច្ចរិតពួកអីយើងបានរៀនបានសូត្រហើយណាទី4ហៅថាសូរៈភាវង្គបាយវេខត្វាត្រូវពិចារណាឃើញសេចក្តីក្លៀវក្លាអង្អាចរបស់ផងខ្លួនក្លៀវក្លាអីក្លៀវក្លាត្រូវថាយើងហ្នឹងជាមនុស្សចេះដឹងហើយទៅបុណ្យទីណាទៅកន្លែងណាអីគេពឹងពាក់ពំនាក់អាស្រ័យយកទៅជាមុខមាត់យកទៅប្រើការដឹកនាំចេះចុះមួយបាទបើយើងមិនទៅប្រព្រឹត្តធ្វើអំពើអំពើទុច្ចរិតទេព្រោះខ្មាស់គេណាយើងជាអ្នកគ្រឿងផ្លាដែរយើងជាអ្នកអង្អាចដែរជាអ្នកចេះដឹងមួយរូបដែលគេពឹងពាក់ដែលគេរអដែលជាអ្នកមានមុខមាត់មួយដែរអញ្ចឹងត្រូវខ្មាស់អំពើហ្នឹងអញ្ចឹងអំពើទាំង4ហ្នឹងហើយដែលយើងត្រូវពិចារណាធម៌4ហ្នឹងយើងពិចារណាហើយខ្មាស់ខ្មាស់ហើយត្រូវតែកោតចេញពីក្នុងបេះដូងនិយាយពីហេរៈទី2អោតពៈអោតពៈហ្នឹងបានន័យថាខ្លាចតក់ស្លុតភ័យអត់ទៅលឺសូអំពើទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតមកគឺតក់ស្លុតហ่ะហើយការតក់ស្លុតព្រៀបបានទៅយើងតក់ស្លុតខ្លាចនៅសត្វអសេរពឹសតក់ស្លុតខ្លាចនៅយៈតក់ស្លុតខ្លាចនៅមនុស្សដែលស៊ីមនុស្សអញ្ចឹងអញ្ចឹងយើងតក់ស្លុតយ៉ាងនេះហើយការតក់ស្លុតហ្នឹងគឺកើតចេញមកពីសមុដ្ឋានខាងក្រៅសមុដ្ឋានខាងក្រៅហ្នឹងដែលគេហៅថាបហិទ្ធាសមុដ្ឋានសមុដ្ឋានខាងក្រៅហើយសមុដ្ឋានដែលកើតចេញពីក្រៅហ្នឹងមាន4ដែលយើងត្រូវពិចារណាទី1អត្តានុញ្ញាតតក្កយៈហើយអំពីពាក្យទេសនាខ្លួនឯងយើងត្រូវពេញពីការទេសនាខ្លួនឯងហ្នឹងយើងដឹងហើយថាយើងប
ជាមនុស្សប្រភេទត្រឹមត្រូវមួយរូបដែរយើងត្រូវតេស្តខ្លួននឹងថាយើងកុំទៅព្រឹកធ្វើអំពើទុច្ចរិតហ្នឹងទី1ទី2បរានុវាតភយៈ22ពាក្យតេស្តអ្នកអតីណាភ័យតក់ស្លុតហ្មងថាយើងនឹកឃើញទុច្ចរិតនឹកឃើញហ្នឹងគឺភ័យតក់ស្លុតណាខ្លាចអ្នកអតីតេស្តអាដល់ទី3តនអ្នកភយៈ27អាញារបស់ស្ដេចណាអញ្ចឹងអំពើទុច្ចរិតហ្នឹងវាមានអត្តពលណាតាមណាយើងធ្វើទៅអាញារបស់ស្ដេចនឹងគេអាចយកយើងទៅដាក់គុកដាក់យកធ្វើបាបសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងអញ្ចឹងយើងត្រូវតែភ័យភ័យកុំធ្វើហើយដល់ទី4ខ្លាចទី4ហៅថាទុក្ខភយៈទុក្ខភយៈហ្នឹងបានន័យថាភ័យខ្លាចឆ្លាប់ទៅទៅកើតនរកអំពើទុច្ចរិតហ្នឹងកាលណាបុគ្គលណាធ្វើឲ្យឆ្លាប់ទៅទៅកើតនរកឲ្យទៅកើតទុគតិណាមាននរកមានប្រែតមានតេជៈអសុរកាយដែរអញ្ចឹងកាលណាបើយើងមានធัวទាំងពីរប្រការហ្នឹងយកមកពិចារណាយកមករក្សាយកមកប្រតិបត្តិឲ្យធัวហ្នឹងតែងតែតាមថែរក្សាតាមគ្រប់គ្រងមនុស្សលោកឲ្យរស់នៅមានគេឈ្មោះមានកិត្តិយសមានគេគោរពកោតក្រែងបានសុខបានចម្រើនទាំងខ្លួនឯងផងសុខចម្រើនដល់អ្នកដទៃផងហើយធัวហ្នឹងគេហៅថាទេវធัวក៏បានដែរលោកកបាលធัวក៏បានទេវធัวក៏បានដែរទេវធัวគេហៅថាធัวរបស់ទេវតាណាទេវតាគេមានធัวហ្នឹងហេតុនាំឲ្យកើតសិលក៏ថាបានដែរហេតុរែងអោតបាក់ហ្នឹងធัวពីរហ្នឹងអញ្ចឹងធัวពីរហ្នឹងសំខាន់ណាសម្រាប់តាមគ្រប់គ្រងថែរក្សាលោកសម្រាប់ឲ្យមនុស្សលោករក្សាសិលសម្រាប់ទេវតាធ្វើតាមទេវតាគោរពតាមគឺធัวហ្នឹងឯងបុគ្គលណាមានធัวហ្នឹងបុគ្គលហ្នឹងបាច់ទៅដឹកនាំបង្ខំគេគោរពកោតក្រែងតែងតែគេគោរពគេកោតក្រែងតែងតែបានសេចក្តីសុខគេបានអញ្ចឹងខ្ញុំថាបានបច្ចៈមកបែបនេះដល់ទួលនីតិឲ្យសុំបង្គោលប្រគេនវិញណាសូមអនុមោទនាសាធុសាធុសាធុណាអរគុណ